សួស្តីអ្នកទាំងអស់គ្នាវិលជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំបាទថ្ងៃនេះយើងមកបន្តសាច់រឿងរបស់យើងបន្តទៀតហើយចំពោះអ្នកដែលមិនទាន់បានទស្សនាភាគទី1បងប្អូនអាចចូលទៅទស្សនាភាគទី1សិនទើបអាចមើលយល់ភាគ1នេះដូចនេះហើយកុំឲ្យខាតពេលវេលាយូរយើងចូលទៅទស្សនាទាំងអស់គ្នាយកតែម្ដងទៅបាទកាលពីអាភិភិមុននឹងគឺកាត់បញ្ចប់ត្រង់ចំណុចដែលជីនលៀងទៅទូពិតប្រាប់ប្តីរបស់ខ្លួនថាវូសុងបានទៅលុបលន់ខ្លួនប្រាណរបស់នាងហ៎ប៉ុន្តែលោកដូឡានមិនជឿទេពីព្រោះតែគាត់ជឿជាក់ថាប្អូនប្រុសរបស់ខ្លួនមិនមែនគឺជាមនុស្សបែបនេះឡើយក៏បានធ្វើឲ្យនាងខឹងជាមួយនឹងលោកដូឡានជាខ្លាំងនិងបាននិយាយថាហេតុអ្វីបានជាបងមិនជឿជាក់ទៅលើប្រពន្ធរបស់ខ្លួនឯងបែបនេះជាពិសេសនាងក៏បាននិយាយពាក្យសម្ដីមើងងាយទៅកាន់លោកដូឡានថាគឺជាមនុស្សអត់បានការមនុស្សអត់ប្រយោជន៍អន់ជាងសត្វឆ្កែទៅទៀតក៏បានធ្វើឲ្យវូសុងមិនអាចទ្រាំស្ដាប់ពាក្យសម្ដីរបស់ជីនឡានជេរប្រមាថមើងងាយបងប្រុសរបស់ខ្លួនបែបនេះបានឡើយប៉ុន្តែក៏ត្រូវបានលោកដូឡានជីយាមឃាត់ប្អូនប្រុសរបស់ខ្លួនឲ្យធ្វើចិត្តឲ្យត្រជាក់សិនរូបិចនោះស្រាប់តែមានកងអង្គរៈក៏បានដើរចូលមកកាត់ចង្វាក់របស់ពួកគេហើយកងអង្គរៈមួយនឹងក៏បានចូលមករៀបការប្រាប់ទៅកាន់លោកវូសុងថាឥឡូវនេះចៅវាយក្រុងគឺចង់ជួបលោកជាបន្ទាន់បន្ទាប់មកទៀតយើងនឹងក៏បានឃើញថាឥឡូវនេះវូសុងត្រូវបានចៅវាយក្រុងបញ្ជាឲ្យរូបគេបំពេញបេសកកម្មមួយតម្រូវឲ្យរូបគេចេញទៅក្រៅក្រុងមួយរយៈហើយបាទវូសុងក៏បាននិយាយប្រាំផ្ញើទៅកាន់បងប្រុសរបស់ខ្លួនថាបើសិនជាមាននរណាម្នាក់មករឿងបងសូមបងកុំតតដៃជាមួយពួកគេឲ្យសោះលោកដូឡានក៏បានតបទៅវិញថានៅក្នុងក្រុងមួយនេះអ្នកណាក៏គេដឹងថាបងមានប្អូនប្រុសម្នាក់ដែលជាអ្នកក្លាហានសម្លាប់ខ្លាដូចនេះហើយគឺគ្មាននរណាម្នាក់មកហ៊ានមើងងាយបងឡើយបន្ទាប់ពីនិយាយប្រាំផ្ញើឲ្យគ្នាទៅវិញមករួចហើយពួកគេក៏បានលាគ្នាគណៈពេលដែលវូសុងចេញទៅផុតបានតែបន្តិចលោកដូឡានក៏បានស្រែកប្រាប់ប្អូនប្រុសរបស់ខ្លួនថាប្អូនប្រុសបងនឹងរង់ចាំប្អូនត្រឡប់មកវិញណាបន្តមកទៀតយើងនឹងក៏បានឃើញថាលោកស៊ីម៉ុនក៏បានមកសម្លឹងមើលទៅកាន់ផ្ទះរបស់ជីនលៀងទៀតហើយបាទព្រមនោះអ្នកស្រីវ៉ាងក៏បានហៅស៊ីម៉ុនឲ្យមកចូលខាងក្នុងផ្ទះរបស់ខ្លួនក្រោយមកអ្នកស្រីវ៉ាងក៏បាននិយាយថាឥឡូវនេះវូសុងបានចាក់ចេញពីក្រុងបាត់ទៅហើយទាំងអស់នេះច្បាស់ជាផែនការរបស់អ្នកប្រុសជាមិនខានស៊ីម៉ុនក៏បាននិយាយសរសើរទៅកាន់អ្នកស្រីវ៉ាងថាអ្នកស្រីវ៉ាងនឹងពិតជាមនុស្សឆ្លាតពូកែមែនហើយស៊ីម៉ុនក៏មិនចង់និយាយអីច្រើនឡើយគាត់នឹងក៏បានយកប្រាក់ខ្លះមកឲ្យអ្នកស្រីវ៉ាងនិងបាននិយាយថាបើសិនជាអ្នកស្រីវ៉ាងជួយគាត់ឲ្យខ្លួនបានស៊ីចុកជីនលៀងគាត់នឹងប្រគល់ប្រាក់ឲ្យជាច្រើនថែមទៅលើទៀតហើយអ្នកស្រីវ៉ាងនឹងក៏បានយល់ព្រមទៅលុះវេលាថ្ងៃស្អែកឡើងអ្នកស្រីវ៉ាងក៏បានហៅជីនលៀងឲ្យមកជួយមើលកណាត់នៅក្នុងផ្ទះរបស់ខ្លួននិងបាននិយាយប្រាប់ថាភ្ញៀវដែលកំងគាត់នឹងគឺមានរូបរាងសង្ហាគឺជាអ្នកមានអំណាចមានមាសមានប្រាក់អញ្ចឹងទៅរំពេចនោះស្រាប់តែអ្នកប្រុសស៊ីមុនក៏បានដើរចូលមកធ្វើដូចជាចៃដន្យអញ្ចឹងណាអ្នកទាំងអស់គ្នាព្រមនោះអ្នកស្រីវ៉ាងក៏បានធ្វើការណែនាំអ្នកទាំងពីរឲ្យស្គាល់គ្នាទៅវិញទៅមកស៊ីមុនក៏បានធ្វើជាសួរនាំថាតើអ្នកនាងគឺជាអ្នកដែលធ្វើឲ្យដំបងធ្លាក់ត្រូវក្បាលខ្ញុំនោះមែនទេជីនលៀងក៏បាននិយាយសុំទោសទៅកាន់អ្នកប្រុសស៊ីមុននិងបាននិយាយថានៅថ្ងៃនោះខ្ញុំគ្មានបំណងចេតនានោះទេស៊ីមុនក៏មិនបានប្រកាន់ខឹងអីដែរហើយគាត់ក៏បានអញ្ជើញឲ្យជីនលៀងអង្គុយចុះនិយាយជជែកគ្នាលេងអញ្ចឹងទៅពួកគេក៏បានអង្គុយជាមួយគ្នាបានតែបន្តិចស្រាប់តែជីនលៀងក៏បានសុំលាអ្នកប្រុសស៊ីមុនត្រឡប់ទៅផ្ទះវិញចំណែកអ្នកស្រីវ៉ាងក៏បាននិយាយថាអូខេអត់អីទេចាំថ្ងៃស្អែកចាំត្រឡប់មកវិញម្ដងទៀតក៏បានក្រោយពីជីនលៀងដែលចេញទៅបាត់ហើយស្រាប់តែអ្នកប្រុសស៊ីមុនក៏បាននិយាយទៅកាន់អ្នកស្រីវ៉ាងហេតុអ្វីបានជាមិនជួយខ្វាត់នាងឲ្យនៅសិនពីព្រោះតែខ្លួនមិនទាន់បាននិយាយជាមួយនាងនៅឡើយទេអ្នកស្រីវ៉ាងក៏បានឆ្លើយថាសុំអ្នកប្រុសធ្វើចិត្តឲ្យត្រជាក់សិនសឹមសឹមកុំបំបោរអ្វីៗវាត្រូវការពេលវេលារបស់វាចំណែកឯដូឡាននៅឯផ្សារនេះវិញគាត់ក៏បានសុំពឹងយ៉ាកូជួយលោកនំឲ្យខ្លួនផងពីព្រោះតែថ្ងៃនេះគាត់ចង់ត្រឡប់ទៅផ្ទះមុនអញ្ចឹងណាបន្តមកទៀតយើងក៏បានឃើញថាជីនឡាងឥឡូវនេះនាងកំពុងតែជួយដេរសម្លៀកបំពាក់ឲ្យអ្នកស្រីវ៉ាងរូបិចក្រោយមកអ្នកប្រុសស៊ីមុនក៏បានដើរចូលមកហើយគាត់ក៏បាននិយាយបញ្ជាក់ប្រាប់ទៅកាន់ជីនឡាងថាខ្ញុំមកនេះគឺដើម្បីជួបជាមួយនឹងអ្នកស្រីវ៉ាងប៉ុន្តែសំណាងអីខ្ញុំបែរជាជួបជាមួយនឹងអ្នកនាងម្ដងទៀតសោះអ្នកស្រីវ៉ាងក៏បាននិយាយសរសើរពីទឹកដីរបស់ជីនឡាងថានាងគឺពិតជាពូកែដេរសម្លៀកបំពាក់ខ្លាំងមែនទែនរូបិចនោះស្រាប់តែអ្នកប្រុសស៊ីមុនក៏បាននិយាយសុំជួលជីនឡាងឲ្យជួយកាត់សម្លៀកបំពាក់ឲ្យខ្លួនផងដែរដំបូងឡើយជីនឡាងមិនព្រមឡើយប៉ុន្តែដោយសារតែការនិយាយជំរុញព
ីអ្នកស្រីវ៉ាងនាងក៏បានយល់ព្រមទៅបន្ទាប់ទៀតអ្នកស្រីវ៉ាងក៏បាននិយាយប្រាប់ទៅឲ្យជីងលៀងឆាប់ធ្វើការវាស់ខ្លួនប្រាណរបស់អ្នកប្រុសស៊ីមុនទៅចំណែកឯគាត់គឺមានការរវល់ចេញទៅរៀបចំចំអិនអាហារបន្តិចពេលក្រោយមកយើងនឹងក៏បានឃើញថាអ្នកទាំងពីរនាក់ឥឡូវនៅតែពីរនាក់ប៉ុណ្ណោះជីងលៀងក៏បានធ្វើការវាស់ខ្លួនប្រាណរបស់អ្នកប្រុសស៊ីមុនក៏បានធ្វើអ្នកប្រុសស៊ីមុនគឺមានអារម្មណ៍ថារំភើបជាខ្លាំងរូបនេះគាត់នឹងក៏បាននិយាយថាខ្លួនមិនមានលុយយកមកជាមួយទេនៅថ្ងៃនេះដូចនេះហើយគាត់នឹងក៏បានឲ្យគ្រឿងអលង្ការដែលមានតម្លៃជាច្រើនឲ្យនាងជំនួសវិញជីងលៀងគ្រាន់តែឃើញរបស់របរគ្រឿងអលង្ការមានតម្លៃបែបនេះនាងមិនហ៊ានទទួលយកទេប៉ុន្តែស៊ីមុនក៏បានធ្វើការនិយាយលោមលោមហើយគាត់នឹងក៏បានយកអាស្នៀតសក់មាសរបស់គាត់នឹងមកសកចូលក្នុងសក់របស់នាងផងដែរភ្លាមនោះស្រាប់តែអ្នកស្រីវ៉ាងក៏បានដើរចូលមកកាត់ចង្វាក់ពួកគេទាំងពីរនាក់ទៅគាត់នឹងក៏បានធ្វើជាសួរនាំទៅកាន់ជីងលៀងថាតើនាងបានវាស់ខ្លួនប្រាណរបស់អ្នកប្រុសស៊ីមុនរួចរាល់ហើយមែនទេបើរួចរាល់ហើយពួកយើងនឹងអាចញ៉ាំអាហារជុំគ្នាណាចំណែកឯដូឡានៅនេះវិញគាត់ក៏បានអង្គុយរង់ចាំប្រពន្ធរបស់ខ្លួនត្រឡប់មកផ្ទះវិញហ៎រូបិញនោះស្រាប់តែជីងលៀងក៏បានមកដល់គ្រាន់តែឃើញប្តីរបស់ខ្លួនឯងនាងក៏បានដកយកអាស្នៀតសក់មាសយកមកលាក់ហើយសភាពរបស់នាងហាក់ដូចជាស្វឹងស្រាផងដែរដោយឃើញសភាពរបស់ប្រពន្ធបែបនេះដូឡានក៏បានសួរថាតើអូនទេពនឹងមកពីណាហើយផឹកស្រាមែនទេជីងលៀងក៏បានឆ្លើយថាខ្លួនមកពីផ្ទះរបស់អ្នកស្រីវ៉ាងគ្រាន់តែលើថាមកពីផ្ទះរបស់អ្នកស្រីវ៉ាងបែបនេះភ្លាមដូឡានក៏បានហាមឃាត់ប្រពន្ធរបស់ខ្លួនមិនឲ្យទៅផ្ទះរបស់អ្នកស្រីវ៉ាងទៀតឡើយពីព្រោះតែអ្នកស្រីវ៉ាងជាមនុស្សមិនល្អអញ្ចឹងណាស្រាប់តែនាងក៏បានឆ្លុះស្ដីបន្ទោសឲ្យប្តីរបស់ខ្លួនវិញជាខ្លាំងបើសិនជាបងជាមនុស្សល្អមែនមិនមែនឲ្យប្រពន្ធខ្លួនឯងទៅឲ្យប្អូនប្រុសដូចលន់ហើយនៅតែធ្វើដូចជាមិនមានរឿងអីកាត់ឡើងបែបនេះនោះទេនិយាយចប់ហើយនាងក៏បានដើរចូលទៅខាងក្នុងបន្ទប់បាត់ទៅនិយាយអំពីវោសុងនេះវិញឥឡូវនេះពួកគេបានដឹកទំនិញមកដល់ទីតាំងតាមតែលោកចៅវាយក្រុងបានបញ្ជាឲ្យបានបន្តទៀតក្រុមរបស់ពួកគេក៏បានអនុញ្ញាតឲ្យវោសុងចូលមកខាងក្នុងជំរំរបស់ពួកគេរំពេចនោះស្រាប់តែមេដឹកនាំនៅក្នុងក្រុមរបស់ពួកគេក៏បានចេញមកនិយាយស្វាគមន៍វោសុងបន្តមកទៀតក្រុមរបស់ពួកគេក៏បានធ្វើការបើកមើលអាទំនិញនៅអាក្នុងប្រអប់មួយនឹងព្រមនោះស្រាប់តែវោសុងក៏បានដឹងខ្លួនផងដែរថាស្ថានភាពនៅពេលនេះហាក់ដូចជាមិនសូវស្រួលនោះទេហើយនៅខណៈពេលដែលពួកគេកំពុងតែពិនិត្យមើលទំនិញស្រាប់តែពួកគេក៏បានធ្វើការវាយប្រហារទៅកាន់វោសុងយកតែម្ដងទៅពេកក្រោយមកវូសុងក៏បានដកដាវរបស់ខ្លួនឯងជុំជាប់កកករបស់តាហ៊ាន២-៣នាក់ចាប់តែមេរបស់ក្រុមធាតកក៏បាននិយាយថាឆាប់បង្កជីវិតរបស់ឯងមកពួកយើងមកនេះគឺដោយសារតែមានអ្នកជួលយើងឲ្យមកសម្លាប់ឯងកូនចៅរបស់វូសុងមានការភិតភ័យជាខ្លាំងប៉ុន្តែវូសុងក៏បាននិយាយថាកុំខ្លាចឲ្យសោះយើងនឹងការពារឯងហើយការប្រយុទ្ធគ្នាក៏បានចាប់ផ្ដើមឡើងបន្តទៀតបណ្ដាញអ្នកទាំងអស់គ្នារូបិញនោះស្រាប់តែកូនចៅរបស់វូសុងក៏បានលួចចាក់រូបគេពីអាខាងក្រោយខ្នងហើយជាពិសេសទៅទៀតគេនឹងក៏បាននិយាយថាឯងពិតជាល្ងង់ខ្លាំងណាស់តាពិតពួកយើងគឺជាក្រុមតែមួយក៏បានធ្វើឲ្យវូសុងខឹងជាខ្លាំងហើយចុងក្រោយគេនឹងក៏បានចាប់អាប៉ែមួយនឹងបានវិញស្រាប់តែអាប៉ែនឹងក៏បាននិយាយអង្វរទៅកាន់វូសុងវិញថាយល់ដល់ទំនាក់ទំនងល្អរបស់ពួកយើងទាំងពីរនាក់សុំគុំសម្រាប់ខ្ញុំអីមិញនឹងគឺចង់សម្រាប់គេសោះឥឡូវបែរជាមកធ្វើជាអង្វរគេទៅវិញអាប៉ែមួយនឹងខូចមែនតើបាទវូសុងក៏បានសួរថាតើអ្នកណាជាអ្នកជួលធាតកលទាំងអស់នេះឲ្យមកសម្រាប់យើងឲ្យពិតប្រាកដអាប៉ែមួយនឹងក៏បានឆ្លើយថាគឺអ្នកប្រុសស៊ីមុនក្រោយពីបានដឹងចម្លើយរួចហើយស៊ីមុនក៏បានសម្រាប់អាប៉ែមួយនឹងចោលទៅហើយវូសុងក៏បានតស៊ូប្រយុទ្ធជាមួយក្រុមធាតកលទាំងអស់នោះប
ចុងក្រោយធាតកតទាំងអស់នោះក៏ត្រូវបានស៊ីមុនសម្រាប់ចោលទាំងអស់ទៅបាទនិយាយអំពីជិនលៀងឯនេះវិញយើងក៏បានគិតថាថ្ងៃនេះនាងគឺបានតែងខ្លួនយ៉ាងស្អាតតែម្ដងដើម្បីទៅជួបជាមួយនឹងអ្នកប្រុសស៊ីមុនរំពេចនោះស្រាប់តែអ្នកស្រីវ៉ាងក៏បានប្រើប្រាស់ល្បិចរបស់ខ្លួនបន្តទៀតហើយបាទនាងក៏បានធ្វើជាផ្លិចយកផ្លែឈើដូចនេះហើយនាងក៏បានចេញទៅយកផ្លែឈើដើម្បីប្រោតឱកាសឲ្យអ្នកទាំងពីរនាក់នៅជាមួយគ្នាហ៎មិនតែប៉ុណ្ណោះអ្នកស្រីវ៉ាងក៏បានចាក់សោបន្ទប់ពីខាងក្រៅទៀតផងបន្តទៀតអ្នកស្រីវ៉ាងក៏បានដើរមកអង្គុយនៅចាំមើលផ្លូវនៅខាងក្រៅដើម្បីកុំឲ្យមានអ្នកណាម្នាក់មករំខានក្តីសុខរបស់អ្នកប្រុសស៊ីមុនចំណែកអ្នកទាំងពីរនៅក្នុងបន្ទប់ឯនេះវិញស៊ីមុនក៏បាននិយាយលំលោមយកចិត្តរបស់ជិនលៀងនិងបាននិយាយថាបើសិនជាយល់ព្រមដេកជាមួយគាត់គាត់នឹងធ្វើឲ្យនាងមានក្តីសុខជាទីបំផុតរំពេចនោះសពតែជិនលៀងក៏បានជាយាមរត់ចេញពីក្រៅបន្ទប់វិញផងដែរប៉ុន្តែមិនអាចចេញរួចបានទេដោយសារតែទ្វារត្រូវបានជាប់សោរបាត់ទៅហើយជិនលៀងក៏បាននិយាយគំរាមទៅកាន់ស៊ីមុនថាបើសិនជាហ៊ានធ្វើអីប្រេះផ្ដាសខ្លួននឹងស្រែកឲ្យគេជួយភ្លាមប៉ុន្តែស៊ីមុនមិនខ្វល់ឡើយរុកគេនៅតែចាប់បង្ខំនាងដណ្ដើជិនលៀងក៏បានជ្រុលដៃទះមួយកំភ្លៀងត្រូវមុខរបស់ស៊ីមុនមួយដៃទៅហើយស៊ីមុនក៏មិនបានប្រកាន់ខឹងអីឡើយថែមទាំងបាននិយាយលំលោមសន្យាមើលថែនាងគ្រប់បែបគ្រប់យ៉ាងចុងក្រោយជិនលៀងក៏បានយល់ព្រមប្រគល់ខ្លួនប្រាណទៅឲ្យលោកស៊ីមុនចាត់ការតែម្ដងទៅបន្ទាប់ពីចាត់ការរួចរាល់ហើយអ្នកស្រីវ៉ាងក៏បានធ្វើជាដើរចូលមកខាងក្នុងបន្ទប់វិញរំពេចនោះស្រាប់តែអ្នកស្រីវ៉ាងក៏បានធ្វើជាស្រែកស្ដីឲ្យជិនលៀងហេតុអ្វីបានជាអ្នកទាំងពីរនាក់ធ្វើរឿងថោកទាបបែបនេះនៅក្នុងផ្ទះរបស់គាត់ចុងក្រោយអ្នកស្រីវ៉ាងក៏បាននិយាយថាខ្លួននឹងយករឿងមួយនេះទៅនិយាយប្រាប់លោកដូឡានឲ្យដឹងថាឥឡូវនេះប្រព័ន្ធរបស់គេកំពុងដេកជាមួយអ្នកផ្សេងអញ្ចឹងទៅក៏បានធ្វើឲ្យជិនលៀងគឺមានអារម្មណ៍ថាភ័យខ្លាចជាខ្លាំងហើយនាងក៏បានមកលិទ្ធជង្គង់អង្វរទៅកាន់អ្នកស្រីវ៉ាងកុំឲ្យយករឿងមួយនេះទៅនិយាយប្រាប់ប្តីរបស់ខ្លួនអីអ្នកស្រីវ៉ាងក៏បានឆ្លើយថាអូខេឥឡូវនេះយើងយល់ព្រមប៉ុន្តែមានលក្ខខណ្ឌមួយជិនលៀងក៏បានតបទៅវិញថាលក្ខខណ្ឌអ្វីក៏ដោយក៏នាងព្រមដែរដោយលើបែបនេះភ្លាមអ្នកស្រីវ៉ាងក៏បានដាក់លក្ខខណ្ឌថាបើសិនជាមិនចង់ឲ្យខ្លួនយករឿងមួយនេះទៅនិយាយប្រាប់ប្តីរបស់នាងនោះទេលុះត្រាតែនាងត្រូវតែមកកំដរអ្នកប្រុសស៊ីមុនគ្រប់ពេលវេលាគ្រប់ពេលដែលអ្នកប្រុសត្រូវការនិយាយទៅគ្រប់យ៉ាងសុទ្ធតែជាល្បិចរៀបចំរបស់អ្នកស្រីវ៉ាងទាំងអស់តែគ្មានជម្រើសចុងក្រោយនាងក៏បានយល់ព្រមតាមសំណើលក្ខខណ្ឌរបស់អ្នកស្រីវ៉ាងទៅក្រឡេកមើលលោកដូឡានអានេះវិញគាត់ក៏បានរៀបចំចំអិនអាហារជាច្រើនមុខទុកសម្រាប់ទទួលប្រពន្ធរបស់ខ្លួនណោះរំពេចក្រោយមកជិនលៀងក៏បានដើរចូលមកហើយនាងក៏មិនបាននិយាយស្ដីអ្វីឡើយលោកដូឡានក៏បាននិយាយថាពេលដែលបងត្រឡប់មកពីលុកនំវិញបងមិនបានឃើញអូនទេដូចនេះហើយបងនឹងក៏បានធ្វើម្ហូបជាច្រើនមុខសិតតែជាម្ហូបដែលអូនចូលចិត្តគាត់នឹងក៏បានបបួលប្រពន្ធរបស់ខ្លួនញ៉ាំបាយជុំគ្នាអញ្ចឹងទៅស្រាប់តែជិនលៀងក៏បានឆ្លើយថាខ្ញុំមិនហូបទេពីព្រោះតែខ្ញុំបានហូបបាយនៅផ្ទះរបស់អ្នកស្រីវ៉ាងរួចរាល់ហើយគ្រាន់តែលើបែបនេះភ្លាមលោកដូឡានមិនសប្បាយចិត្តឡើយគាត់នឹងក៏បាននិយាយប្រាប់ឲ្យប្រពន្ធរបស់ខ្លួនកុំឲ្យទៅតាក់ទងជាមួយនឹងអ្នកស្រីវ៉ាងនោះបន្តទៀតពីព្រោះតែអ្នកណានណាក៏គេដឹងដែរថាអ្នកស្រីវ៉ាងនោះមិនមែនគឺជាមនុស្សល្អនោះទេរំពេចនោះស្រាប់តែជិនឡាងក៏បាននិយាយស្ដីបែបលក្ខណៈខ្លាំងខ្លាំងដាក់ទៅលោកដូឡានវិញថាម៉េចបងមិនទុកចិត្តខ្ញុំមែនគិតថាខ្ញុំកំពុងតែលួចមានសហាយមែនហើយនាងក៏បានដើរចូលទៅខាងក្នុងបន្ទប់វិញទាំងអារម្មណ៍របស់នាងគឺខឹងមួម៉ៅដាក់លោកដូឡានជាខ្លាំងបន្តទៀតនៅថ្ងៃស្អែកឡើងយើងក៏បានឃើញថាជិនលៀងឥឡូវនេះនាងកំពុងតែរៀបចំខ្លួនឡើងស្អាតតែម្ដងដើរចូលទៅខាងក្នុងផ្ទះរបស់អ្នកស្រីវ៉ាងទៀតហើយបាទស្រាប់តែចៃដន្យអីយ៉ាកូក៏បានឃើញហើយរូបគេនឹងក៏បានដាក់ចម្ដៅឡើងមកផ្នែកខាងលើដំបូលស្រាប់តែរូបគេនឹងក៏បានឃើញថាជិនលៀងជាមួយនឹងអ្នកប្រុសស៊ីមុនកំពុងតែផ្អែមល្ហែមអោបគ្នាយ៉ាងត្រេកត្អាលជាទីបំផុតបន្ទាប់ពីឃើញបែបនេះភ្លាមយ៉ាកូមិនចាំយូរឡើយគេនឹងក៏បានបញ្ញាប់បញ្ញារត់មករកលោកដូឡាននឹងបាននិយាយរឿងទាំងអស់ដែលខ្លួនបានឃើញប្រាប់ទៅកាន់លោកដូឡានថាឥឡូវនេះប្រពន្ធរបស់គាត់កំពុងតែដេកជាមួយអ្នកផ្សេងអញ្ចឹងទៅគ្រាន់តែលើបែបនេះភ្លាមគាត់នឹងក៏បានបញ្ញាប់បញ្ញារត់ទៅកាន់ផ្ទះរបស់អ្នកស្រីវ៉ាងយ៉ាងលឿនតែម្ដងហើយនៅពេលដែលមកដល់យ៉ាកូក៏បានដើរទៅកោអ្នកស្រីវ៉ាងដើម្បីបើកផ្លូវឲ្យលោកដូឡានឡើងមកផ្នែកខាងលើបន្ទប់ក៏បានធ្វើឲ្យជិនលៀងគឺមានអារម្មណ៍ថាភ័យខ្លាចជាខ្លាំងផងដែរប៉ុន្តែក៏ត្រូវបានស៊ីមុននិយាយថាកុំឲ្យមានការភ័យខ្លាចអីមានខ្លួននៅទីនេះហើយបន្តទៀតស៊ីមុនក៏បានទៅបើកទ្វារដើម្បីឲ្យលោកដូឡានចូលមកខាងក្នុងបន្ទប់ដល់ឃើញថាប្រពន្ធរបស់ខ្លួនឯងកំពុងដេកជាមួយប្រុសសេងបែបនេះគាត់នឹងគឺបានខឹងជាខ្លាំងប៉ុន្តែលោកដូឡានមិនអាចធ្វើអ្វីលោកស៊ីមុនបានឡើយចុងក្រោយក៏ត្រូវបានលោកស៊ីមុនវាយគាត់ថែមទៀតទីបំផុតស៊ីមុនក៏បានប្រើនឹងផ្ទះជើងរបស់ខ្លួនវាយប្រហារទៅកាន់លោកដូឡានធ្លាក់ចុះតាមកាន់ជណ្ដើ
ើបណ្ដាលឲ្យមានរបួសយ៉ាងធ្ងន់ធ្ងរចំណែកឯអ្នកផ្សេងទៀតបានត្រឹមតែឈរមើលប៉ុណ្ណោះពួកគេមិនហ៊ានចូលជួយទេក្រោយមកយើងនឹងក៏បានឃើញថាជិនលៀងក៏បានចូលមកមើលប្តីរបស់ខ្លួនចឹងណាហើយនាងក៏បានយកដៃបង្រុងទៅស្ទាបដង្ហើមប្តីរបស់ខ្លួនទៅហើយស្រាប់តែលោកដូឡានក៏បានភ្ញាក់ដឹងខ្លួនឡើងវិញគាត់ក៏បានចាប់ដៃរបស់នាងជាប់ផងដែរលោកនឹងក៏បាននិយាយថាស្រីបិសាចនៅពេលដែលប្អូនប្រុសរបស់យើងត្រឡប់មកវិញគេនឹងមិនអត់ឱនឲ្យនាងជាដាច់ខាតជិនលៀងក៏បានក្លោះដៃរបស់ខ្លួនឯងចេញហើយយើងមើលទៅនាងនៅពេលនេះចាប់ដើមភ័យហើយបាទបន្តទៀតជិនលៀងក៏បានមកជួបពិភាក្សាគ្នាជាមួយនឹងអ្នកស្រីវ៉ាងហើយនឹងជាមួយនឹងអ្នកប្រុសស៊ីម៉ុនថាតើពួកគេគួរតែធ្វើបែបណាបន្តទៀតអ្នកស្រីវ៉ាងក៏បានសួរនាំទៅកាន់អ្នកប្រុសស៊ីម៉ុនថាតើធាតក៏បានជួលទៅសម្រាប់បូសុនដំណើរការយ៉ាងម៉េចហើយស៊ីម៉ុនក៏បានតបទៅវិញថាគាត់ក៏មិនទាន់ដឹងផងដែរដោយសារតែធាតក៏ដែលខ្លួនបានទៅជួលសម្រាប់បូសុនមិនអាចតតងបានដល់ឡើយទេដូចនេះហើយពួកគេក៏បានសម្រេចចិត្តរៀបចំផែនការថ្មីបន្តទៀតអ្នកស្រីវ៉ាងក៏បានផ្ដល់យោបល់ឲ្យជិនលៀងត្រូវតែសម្រាប់លោកដូឡានបើមិនអញ្ចឹងទេនៅពេលដែលវូសុនត្រឡប់មកវិញច្បាស់ជាដូឡាននឹងយករឿងទាំងអស់ប្រាប់វូសុនហើយនៅពេលនោះពួកយើងច្បាស់ជាមានរឿងធំជាមិនខានបន្តទៀតយើងក៏បានឃើញថាអ្នកស្រីវ៉ាងក៏បានយកថ្នាំពុលដាក់ជាមួយថ្នាំយកទៅឲ្យជិនលៀងដើម្បីយកទៅឲ្យលោកដូឡានផឹកអស់ទៀងដំបងឡើយមិនចង់ធ្វើវាទេប៉ុន្តែអ្នកស្រីវ៉ាងក៏បានព្យាយាមបញ្យល់ថាបើចង់មានជីវិតរស់នៅបន្តទៀតដាច់ខាតត្រូវតែសម្រាប់លោកដូឡានចុងក្រោយជិនលៀងក៏បានយល់ព្រមធ្វើតាមអ្វីគ្រប់យ៉ាងដែលអ្នកស្រីវ៉ាងប្រាប់ទៅក្រោយមកទៀតអ្នកស្រីវ៉ាងហើយនឹងជិនលៀងក៏បានចូលមកជួបជាមួយនឹងលោកដូឡានជិនលៀងក៏បាននិយាយអង្វរសុំទោសគ្រប់បែបគ្រប់យ៉ាងថាខ្លួនគឺជាអ្នកខុសជាស្រីមិនល្អហើយនាងសន្យាថាចាប់តាំងពីថ្ងៃនេះតទៅខ្លួននឹងស្មោះត្រង់កែខ្លួនឲ្យល្អសម្រាប់បងតែម្នាក់ប៉ុណ្ណោះហើយនេះគឺជាថ្នាំពិសេសដែលអូនខំរកមកដើម្បីជាបាររបស់របស់បងឲ្យជាឡើងវិញចំណែកឯអ្នកស្រីវ៉ាងក៏បានជួយនិយាយលុំលោមលោកដូឡានកុំឲ្យខឹងជាមួយនឹងជិនលៀងផងដែរចុងក្រោយលោកដូឡានក៏បានចិត្តទន់ឡើងវិញហើយគាត់ក៏បានយល់ព្រមផឹកថ្នាំរបស់ជិនលៀងទៅប្រពេចនោះស្រាប់តែថ្នាំពុលក៏បានចាប់ដាំមានប្រសិទ្ធភាពហើយបាទហើយលោកដូឡានក៏បានដឹងខ្លួនផងដែរថាឥឡូវនេះប្រព័ន្ធរបស់គាត់កំពុងតែដាក់ថ្នាំសម្លាប់ខ្លួនហើយចំណែកឯអ្នកស្រីវ៉ាងហើយនឹងជិនលៀងក៏មិនចាំយូរទេពួកគេក៏បានយកកណាត់មករុំសង្កត់ដង្ហើមសម្លាប់លោកដូឡានបានសម្រេចទៅថ្ងៃបន្តទៀតយើងក៏បានឃើញថាវូសុងក៏បានត្រឡប់មកវិញហើយបាទគាត់ក៏បាននឹកសម័យទៅកាន់ពាក្យសម្ដីដែលបងប្រុសរបស់ខ្លួនស្រែកថាបងនឹងរងចាំប្អូនត្រឡប់មកវិញណាចំណែកឯប្រជាជនម្នាក់ៗចាប់ដើមមានអារម្មណ៍ថាភ័យខ្លាចចំពោះវូសុងជាខ្លាំងនៅពេលដែលឃើញវូសុងត្រឡប់មកវិញបែបនេះរូបិចនោះស្រាប់តែវូសុងក៏បានទៅជួបជាមួយនឹងយ៉ាកូហើយសភាពរបស់យ៉ាកូឥឡូវនេះត្រូវបានក្រុមរបស់ស៊ីម៉ុនវាយធ្វើបាបស្ទើរតែខ្លាចទៅជាមនុស្សឈួតបាត់ទៅហើយប៉ុន្តែវូសុងក៏បានព្យាយាមរត់តាមយ៉ាកូនិងបាននិយាយប្រាប់ឲ្យយ៉ាកូតាំងស្មារតីសម្លឹងមើលមកកាន់ខ្លួនហើយនៅពេលនោះរូបគេក៏បានដឹងថាគឺជាវូសុងយ៉ាកូក៏មានអារម្មណ៍ថារំភើបចិត្តជាខ្លាំងហើយចុងក្រោយគេនឹងក៏បាននិយាយប្រាប់ថាលោកដូឡានត្រូវបានគេសម្លាប់បាត់ទៅហើយគ្រាន់តែលើកបែបនេះភ្លាមវូសុងក៏បានប្រញាប់ប្រញាល់រត់មកកាន់ផ្ទះបងប្រុសរបស់ខ្លួនហើយយើងឃើញថាឥឡូវនេះនៅក្នុងផ្ទះកំពុងតែរៀបចំកម្មវិធីបុណ្យសពរបស់លោកដូឡានផងដែររំពេចក្រោយមកសាប់តែជិនលៀងក៏បានស្លៀកពាក់ខោអាវសដើរចេញមកជិនលៀងក៏បានសម្ដែងធ្វើជាយំពិបាកចិត្តចំណែកឯវូសុងក៏បានសួរទៅកាន់ជិនលៀងថាតើបងប្រុសរបស់ខ្លួនស្លាប់ដោយសារអ្វីជិនលៀងក៏បានឆ្លើយថាលោកដូឡានស្លាប់ដោយសារតែបញ្ហាជំងឺបេះដូងប៉ុន្តែវូសុងមិនបានជឿឡើយពីព្រោះតែតាំងពីដើមមកបងប្រុសរបស់គេមិនដែលមានជំងឺបេះដូងទេហើយគាត់ក៏មិនបានសួរនាំអីបន្តទៀតផងដែរក្រោយមកវូសុងក៏បានមកជួបជាមួយនឹងលោកគ្រូពេទ្យផ្នែកសកលវិទ្យាល័យសាកសពបងប្រុសរបស់ខ្លួននិយាយទៅគាត់ព្យាយាមស៊ើបឲ្យបានដឹងច្បាស់សិនដើម្បីស្វែងរកអ្នកដែលសម្លាប់បងប្រុសរបស់ខ្លួនពិតប្រាកដហ៎ហើយលោកគ្រូពេទ្យម្នាក់នោះក៏មានការភ័យខ្លាចជាខ្លាំងចំពោះវូសុងគាត់ក៏បាននិយាយប្រាប់ការពិតថាតាមពិតទៅលោកដូឡានស្លាប់ដោយសារតែថ្នាំពុលជាពិសេសទៅទៀតនៅក្នុងខ្លួនប្រាណរបស់គាត់ក៏មានឆ្អឹងបាក់ជាច្រើនកំណាត់ផងដែរហើយអ្នកដែលនៅពីក្រោយរឿងទាំងអស់នេះគឺជាអ្នកប្រុសស៊ីម៉ុនបន្តមកទៀតវូសុងក៏បានត្រឡប់មកផ្ទះបងប្រុសរបស់ខ្លួនឯងវិញម្ដងនេះគាត់ក៏បានទៅចាប់អ្នកស្រីវ៉ាងមកជាមួយផងដែរអ្នកស្រីវ៉ាងភ័យជាខ្លាំងហើយនាងក៏បាននិយាយថារឿងទាំងអស់នេះមិនបានពាក់ព័ន្ធជាមួយនឹងខ្លួននោះទេចំណែកឯជិនលៀងក៏បានភ័យខ្លាចឡើងញ័រខ្លួនផងដែរបាទវូសុងក៏បានយកផលតាមទាំងអស់មកបង្ហាញជិនលៀងនិងបានដកដាវចេញពីស្រោមរួចជាស្រេចតែម្ដងនិងបានសួរបញ្ជាក់ថាតើនាងមានអ្វីចង់និយាយជាលើកចុងក្រោយដែរឬទេជិនលៀងក៏បាននិយាយថារឿងទាំងអស់នេះគឺជាគម្រោងផែនការរ
បស់អ្នកស្រីវាងទាំងអស់អ្នកទាំងពីរនាក់ក៏បានឆ្លុះបកាយគ្នាទម្លាក់កំហុសឲ្យគ្នាទៅវិញទៅមកពេញនឹងទៅបន្តមកទៀតជិនលៀងក៏បានទម្លាក់កំហុសទៅកាន់វូសុងផងដែរបើសិនជាថ្ងៃនោះវូសុងយល់ព្រមស្រឡាញ់នាងរឿងក៏មិនដល់ថ្នាក់នឹងចំណែកឯលោកដូឡានក៏ប្រហែលជាមិនស្លាប់ផងដែររូបិញនោះស្រាប់តែវូសុងក៏បានសម្រេចចិត្តយកដាវមកចាក់សម្លាប់ជិនលៀងដើម្បីសងសឹកឲ្យបងប្រុសរបស់ខ្លួនឯងទៅចំណែកឯអ្នកស្រីវាងក៏ត្រូវបានវូសុងសម្លាប់ផងដែរបន្តមកទៀតវូសុងក៏បានធ្វើដំណើរមកដល់កន្លែងរស់នៅរបស់ស៊ីម៉ុនហើយឥឡូវនេះយើងនឹងក៏បានឃើញថាស៊ីម៉ុនបានជួលអង្គរជាច្រើនដើម្បីការពាររូបគេហ៎វូសុងក៏បាននិយាយប្រាប់ទៅកាន់អ្នកគ្រប់គ្នាថាអ្នកដែលមិនពាក់ព័ន្ធត្រូវដកខ្លួនចេញគាត់មិនចង់សម្លាប់មនុស្សដែលមិនមានកំហុសអីនោះទេប៉ុន្តែពួកគេមិនព្រមស្លាប់ឡើយហើយពួកគេក៏បានវាយគ្នាទៅវិញទៅមកប្រយុទ្ធគ្នាអញ្ចឹងណាចំណែកឯស៊ីម៉ុននៅអង្គុយនៅអាខានក្នុងផ្ទះផឹកស្រាជាមួយស្រីធ្វើជាមិនដឹងទៅវិញរំពេចក្រោយមកស៊ីម៉ុនក៏បានវាយសម្លាប់កងអង្គរនៅខាងក្រៅស្លាប់អស់ហើយបាទហើយរូបគេនឹងក៏បានបន្តដើរចូលមកខាងក្នុងផ្ទះទៀតគ្រាមនោះកងអង្គរជាច្រើនក៏បានចេញមកការពារស៊ីម៉ុនចំណែកឯស៊ីម៉ុនក៏បានប្រកាសប្រាប់ទៅកាន់កងអង្គររបស់ខ្លួនទាំងអស់នោះថាបើសិនជាមាននរណាម្នាក់អាចសម្លាប់វូសុននោះបានរូបគេនឹងផ្ដល់ប្រាក់រង្វាន់ចំនួន100ដុល្លារការប្រយុទ្ធគ្នាក៏បានចាប់ដើមឡើងបន្ទាប់ពីបាយប្រយុទ្ធគ្នាអស់ពេលជាយូរមកយើងឃើញថាកងអង្គរៈទាំងអស់នោះហាក់ដូចជាមិនអាចធ្វើអ្វីទៅដល់វូសុងបានទេស៊ីម៉ុនក៏បានចូលទៅប្រយុទ្ធផងដែរក្រោយមកយើងនឹងក៏បានឃើញថាវូសុងក៏ត្រូវលបោះផងដែរដោយឃើញបែបនេះស៊ីម៉ុនក៏បានស្រែកឲ្យកូនចៅរបស់គេនាំគ្នាចូលទៅវាយបន្តទៀតប៉ុន្តែទោះបីជាវូសុងមានលបោះយ៉ាងណាក៏ដោយរូបគេនៅតែអាចវាយតតាំងជាមួយនឹងក្រុមរបស់ស៊ីម៉ុនបានដដែលហើយចុងក្រោយវូសុងក៏អាចសម្លាប់ស៊ីម៉ុនបានសងសឹកឲ្យបងប្រុសរបស់ខ្លួនបានសម្រេចទៅចំណែកឯសាច់រឿងរបស់យើងក៏កាត់បញ្ចប់ត្រឹមនឹងផងដែរនឹងឯអ្នកនរអស់គ្នាយល់ដល់ណាដែរចំពោះសាច់រឿងមួយនេះអាច comment បញ្ចេញមតិយោបល់បងប្អូននៅខាងក្រោមបានហើយនេះគឺជារូបសំណាករបស់វូសុងគេបានធ្វើវាឡើងនៅអាក្នុងប្រទេសចិនហ៎ហើយក៏អរគុណច្រើនខ្លាំងមែនទែនសម្រាប់ការតាមដានទស្សនាតាំងពីដើមរហូតដល់ចប់គណៈនេះខ្ញុំបាទរំដូមកវិញសូមលាអ្នកនរអស់គ្នាសិនហើយសន្យាជួបគ្នានៅរឿងក្រោយទៀតបាយបាយ